ដំណាងគណៈបកនយោបាយនិងអង្គការសង្គមស៊ីវិលនៅខេត្តសៀមរាបទទួលការបណ្ដុះបណ្ដាលស្ដីពីការត្រៀមលក្ខណៈឃោសនាសង្កេតការណ៍នៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី28ខែកក្កដាឆ្នាំ2023ខាងមុខនេះលោកនឹមវ៉ាន់សំប្រធានគណៈកម្មការរៀបចំការបោះឆ្នោតខេត្តសៀមរាបបានថ្លែងនៅក្នុងវគ្គបណ្ដុះបណ្ដាលនាព្រឹកថ្ងៃទី11ខែឧសភានេះថាវគ្គបណ្ដុះបណ្ដាលនេះផ្ដោតសំខាន់ទៅលើការឃោសនាបោះឆ្នោតរបៀបនៃការសុំចុះឈ្មោះតំណាងគណៈបកនយោបាយការសង្កេតការបោះឆ្នោតនិងការងារសន្តិសុខក្នុងពេលបោះឆ្នោតដែលកត្តាទាំងនេះគ្រប់គណៈបកនយោបាយអង្គការសង្គមស៊ីវិលទាំងអស់ចាំបាច់ត្រូវតែយល់ដឹងឲ្យបានច្បាស់ព្រោះមានចំណុចមួយចំនួនមានការខុសប្លែកពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កាលពីឆ្នាំ2012ខ្លះៗលោកនឹមវ៉ាន់សំបានបញ្ជាក់ផងដែរថានៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី28ខែកក្កដាឆ្នាំ2023ខាងមុខនេះមានប្រជាពលរដ្ឋនៅក្នុងខេត្តសៀមរាបចំនួន 576,114 នាក់មកចុះឈ្មោះក្នុងបញ្ជីឈ្មោះបោះឆ្នោតនៅការិយាល័យបោះឆ្នោតមានចំនួន 1,181 ការិយាល័យបើធៀបនឹងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កាលពីឆ្នាំ2012កន្លងទៅចំនួនប្រជាពលរដ្ឋដែលបានមកចុះឈ្មោះក្នុងបញ្ជីឈ្មោះបោះឆ្នោតមានការកើនឡើងដល់ចំនួន 48,161 នាក់ការិយាល័យបោះឆ្នោតកើនឡើង82ការិយាល័យហើយការកើនឡើងរបស់ប្រជាពលរដ្ឋនេះគឺដោយសារទី1មកពីប្រជាពលរដ្ឋមួយចំនួនទើបតែគ្រប់អាយុបោះឆ្នោតនិងទី2គឺមានប្រជាពលរដ្ឋមួយចំនួនបានទើបតែផ្លាស់ប្ដូរការរស់នៅពីខេត្តផ្សេងៗមករស់នៅខេត្តសៀមរាបផងដែរតទៅនឹងការបណ្ដោះបណ្ដាលឬក៏ការដែលយើងធ្វើការដែលក្នុងដំណាក់កាលនៃការឃោសនានេះគឺថាយើងនឹងខិតខំធ្វើយ៉ាងណាបណ្ដោះបណ្ដាលឲ្យមន្ត្រីបោះឆ្នោតរបស់យើងនឹងគឺថាបានចេះដឹងអំពីនីតិវិធីនៃការឃោសនាបោះឆ្នោតការដាក់បណ្ដឹងទួលបណ្ដឹងនឹងរយៈពេលរំលងនៃការបោះឆ្នោតនេះហើយក៏យើងក៏អាចថាបណ្ដោះបណ្ដាលខំប្រឹងប្រែងដើម្បីជំរាបទៅគណៈបញ្ញោបាយអង្គការរដ្ឋាភិបាលថាឲ្យយកនីតិវិធីជាធំដើម្បីយើងរៀបចំការឃោសនាមួយដែលប្រកបទៅដោយភាពយុត្តិធម៌ត្រឹមត្រូវគ្មានអំពើហិង្សាដែលកើតឡើងនៅលើទឹកដីខេត្តសៀមរាបយើងនេះបាទ